Okay សួស្តីអ្នកនាងសូមស្វាគមន៍មកកាន់ channel របស់ខ្មែរ Cisco Learning អូខេហើយសម្រាប់វីដេអូថ្ងៃនេះគឺយើងនឹងតពីវីដេអូថ្ងៃមុនផងដែរអូខេវីដេអូថ្ងៃមុនគឺខ្ញុំបាន introduction អ្នកនរគ្នាតទៅជាមួយនឹង group of user នៅលើ Active Directory អូខេអញ្ចឹងដោយឡែកសម្រាប់ថ្ងៃនេះគឺយើងនឹងធ្វើការ manage វិញម្ដងអូខេតទៅជាមួយនឹង group តទៅជាមួយនឹង user ហើយតទៅជាមួយនឹង OU អូខេអញ្ចឹងខ្ញុំនឹង show អ្នកនរគ្នានៅក្នុង lab ថ្ងៃនេះអូខេអញ្ចឹងចូល slide ទី2របស់យើងអូខេអញ្ចឹងដូចអ្នកនរគ្នាបានដឹងហើយតទៅជាមួយនឹង introduction វីដេអូថ្ងៃមុនហ្នឹងគឺយើងនិយាយតទៅជាមួយនឹង group of user អូខេអញ្ចឹងតទៅជាមួយនឹង group វាមានពីរប្រភេទ group មួយគឺយើងហៅថា distribution group គឺយើងប្រើសម្រាប់បង្កើត group តទៅជាមួយនឹង email ហើយ group មួយទៀតគឺគេហៅថា security group គឺយើងប្រើវាសម្រាប់ assign permission ក៏ដូចជាប្រើវាសម្រាប់ apply ទៅលើ file server ឬមួយនៅក្នុង group of policy អញ្ចឹងទៅអូខេអញ្ចឹងដូចអ្នកនរគ្នាឃើញឯកន្លែងខាងស្ដាំនេះគឺជា structure ដែលខ្ញុំបានគូជាលក្ខណៈ simple អូខេអញ្ចឹងអ្នកនរគ្នាមានណាអញ្ចឹងអ្នកនរគ្នាត្រូវតែមាន Active Directory តទៅទៀតអ្នកនរគ្នាត្រូវបង្កើត OU ដោយរូបកន្លែងទី2នេះគឺយើងសំដៅទៅលើ OU បន្ទាប់ពី OU មកយើងអាចមាន sub OU បន្តមកទៀតយើងអាចមានបង្កើត group ក្នុងទៅណាដោយអ្នកនរគ្នាឃើញឡើយនេះមាន group IT group HR group operation group finance group accounting អញ្ចឹងទៅអូខេនេះគឺជា structure អូខេអញ្ចឹងនៅ slide ទី3នេះគឺខ្ញុំនឹង detail វាបន្តិចថានៅក្នុង Active Directory របស់យើងមានអីខ្លះបន្ទាប់ពី group of user មកយើងមាន user នៅក្នុងនោះណាអូខេអញ្ចឹងនេះគឺជា simple អូខេអញ្ចឹងនៅក្នុងក្រុមនេះគឺយើងមាន root បន្ទាប់មក root មកយើងមាន OU មួយដែលមានឈ្មោះថា ABC ហើយបន្ទាប់នៅក្នុង OU នោះវាមាន sub OU អូខេអញ្ចឹងវាមាន IT មាន HR មាន accounting មាន finance មាន operation ហ្នឹងទៅអូខេបន្ទាប់មកទៀតបន្ទាប់នៅក្នុង OU មួយនោះវាមាន group វាចែកចេញជា group អូខេដែលខ្ញុំ design វាអាហ្នឹងជា structure ដែលខ្ញុំ design អូខេអញ្ចឹងនៅក្នុង group នោះវាមាន user ទីទៅអូខេនៅក្នុង group នេះវាមាន user របស់ HR អញ្ចឹងទៅ group HR មាន user HR group របស់ accounting នៅក្នុង group accounting វាមាន user accounting អញ្ចឹងទៅហើយនៅ group finance វាមាន finance អញ្ចឹងទៅ operation មាន operation ទៅអូខេនេះគឺជា simple structure អញ្ចឹងអ្នកនរគ្នាអាចមានច្រើនជាងនឹងប៉ុន្តែអ្នកនរគ្នាអាច follow ទៅតាម structure នឹងបានបើមិនជាអ្នកនរគ្នាមានOU ច្រើនអ្នកនរគ្នាគ្រាន់តែបង្កើត OU ហ្នឹងហើយ define structure ទៅតាមហ្នឹងទៅអូខេអញ្ចឹងវាងាយស្រួលសម្រាប់អ្នកនរគ្នាក្នុងការ manage user ក៏ដូចជា group ឬមួយក៏ OU ហ្នឹងអូខេអញ្ចឹងសម្រាប់ structure នេះខ្ញុំបានសូត្រតែប៉ុណ្្នឹងទេនៅក្នុង slide នេះបន្តទៀតយើងចូលទៅការអនុវត្តទាំងអស់គ្នាអូខេអញ្ចឹងសម្រាប់ lab ថ្ងៃនេះយើងធ្វើការអនុវត្តនៅលើ Vmware Workstation Pro អ្នកនរគ្នាអូខេចឹងអ្នកនរគ្នាត្រូវទៅធ្វើការដំឡើង Active Directory ជាមុនសិនទើបអ្នកនរគ្នាអាចមាន Active Directory user computer តទៅទៀតអ្នកនរគ្នាអាចធ្វើការបង្កើត OU group ក៏ដូចជា user ណាអូខេអញ្ចឹងតកតងជាមួយវីដេអូការដំឡើង Active Directory អ្នកនរគ្នាអាចទៅមើលនៅក្នុងវីដេអូចាស់ៗរបស់ខ្ញុំបានអូខេឥឡូវយើងចាប់ដើមបងប្អូនគ្នាអូខេអញ្ចឹងតកតងជាមួយនឹងការចូលទៅកាន់ Active Directory ហ្នឹងក៏ដូចជា user and computer អ្នកនរគ្នាអាចវាយកន្លែង run នេះយើងវាយពាក្យថា disa.msc ក៏បានដែរគឺវាទៅកាន់វាលក្ខណៈគេហៅ shortcut អញ្ចឹងអ្នកនរគ្នាវាយហ្នឹងទៅវារត់ទៅកាន់ Active Directory user and computer ហ្នឹងឃើញលឿនណាអូខេអញ្ចឹងរឿងមួយទៀតអ្នកនរគ្នាអាច close វាសិនអ្នកនរគ្នាអាចចូល start ហើយយក Windows Administrative Tool បន្តទៀតយើងយកពាក្យថានេះ Active Directory user and computer អូខេអញ្ចឹងដូចគ្នាទេកន្លែងហ្នឹងអូខេអញ្ចឹងនៅក្នុងនេះខ្ញុំបាននៅក្នុង domain root domain របស់ខ្ញុំមានឈ្មោះថា abc.local ហើយនៅក្នុង abc.local ហ្នឹងខ្ញុំបង្កើត OU មួយក្នុង OU នេះដាក់ all department ណាអូខេអញ្ចឹងកន្លែងនេះគឺខ្ញុំគ្រាន់តែបង្កើតទេតែអ្នកនរអាចធ្វើទៅអាចប្រើ structure ខុសពីនេះក៏បានដែរនេះគ្រាន់តែខ្ញុំយកវាមកឧទាហរណ៍ប្រាប់អ្នកនរគ្នាថា structure គឺ simple structure ដែលខ្ញុំបង្កើតហ្នឹងគឺវា similar អញ្ចឹងវាស្ទៀងអញ្ចឹងអ្នកនរគ្នាអាចបន្ថែមបន្ថយលឿននឹងទៀតក៏បានដែរអូខេអញ្ចឹងនៅក្នុងនេះខ្ញុំបានបង្កើតខ្ញុំបានដាក់ចេះ all department មានថានៅក្នុងOU ធំមួយខ្ញុំមាន sub OU ណា
នៅក្នុង all department មាន department accounting មាន audit មាន business មាន finance មាន IT មាន risk មានអីចឹងទៅអូខេចឹងអ្នកនរគ្នាអាចបន្ថែមលើនឹងទៀតបានណាអូខេចឹងអ្នកនរគ្នាបើសិនជាអ្នកនរគ្នាអាចចង់មាន department ច្រើនចឹងអ្នកនរគ្នាអាចបង្កើតវាថែមទៅឬមួយ right click ទៅវាឧទាហរណ៍ខ្ញុំយកពាក្យ new ហើយខ្ញុំយកពាក្យ OU ទៀតorganizational unit នេះចឹងអ្នកនរគ្នាអាចថែមវាបានឧទាហរណ៍ឥឡូវខ្ញុំដាក់ថា operation អត់ទាន់មានអូខេ operation អូខេចឹងយើងមាន OU មួយទៀត operation មួយទៀតឃើញទេអូខេចឹងអ្នកនរគ្នាបន្ទាប់ពីយើងមាន OU ហើយយើងចូលទៅបង្កើត group អូខេខ្ញុំចូលlại ហុកនេះហើយអ្នកនរគ្នាមានហុក2នេះហ៎អញ្ចឹងគេដាក់ថា create new group in current container ឬមួយអ្នកនរគ្នា right click នៅលើអានេះនៅលើ OU មួយណាដែលអ្នកនរគ្នាចង់បង្កើត group ក្នុងហ្នឹងអ្នកនរគ្នាអាចយក new ហើយយកពាក្យថា group នេះដូចគ្នាទេអូខេអូខេចឹងកន្លែងដែលខ្ញុំធ្លាប់ប្រាប់អ្នកនរគ្នាដែលនេះគេដាក់ group name ឧទាហរណ៍ឥឡូវជាដំណើរឲ្យ group ឧទាហរណ៍ឥឡូវខ្ញុំដាក់ tray មួយទៀតខ្ញុំដាក់ថា accounting អូខេចឹង by default នៅពេលដែលយើងបង្កើត group សម្រាប់ assign security group គឺយើង keep ទាំង global ហើយ security ឡើងនេះបើសិនអ្នកនរគ្នាបង្កើតតាក់ទងជាមួយនឹង distribution group សម្រាប់ email អ្នកនរគ្នាយក distribution នេះណាវាខុសគ្នាអញ្ចឹងណាអ្នកនរគ្នាអូខេអញ្ចឹងបើសិនជាយើងសម្រាប់ assign security អ្នកនរគ្នាយក security នេះសម្រាប់ file server សម្រាប់group policy អីអ្នកនរគ្នាយកនេះណាអូខេបន្ទាប់ពីយើងបាន group accounting មួយហើយអ្នកនរគ្នាអាចចូលទៅបង្កើត user មួយទៀតឧទាហរណ៍នៅក្នុង OU របស់ accounting យើងមាន group របស់ accounting ហើយយើងបង្កើត account មួយទៀតចឹងអ្នកនរគ្នាយកកន្លែងនេះមួយនេះ create new user in current container ឬមួយអ្នកនរគ្នា right click យកពាក្យ new user ដូចគ្នាទេចង់ឧទាហរណ៍ឥឡូវខ្ញុំដាក់ថា A ខ្ញុំដាក់ថា A1 ណា A1 ហ្នឹងគឺតំណាងឲ្យ account អញ្ចឹងlà user login ខ្ញុំដាក់ A1 ដែរហើយទៅនេះហើយបន្តទៀតឡើយនេះអ្នកនរគ្នាអាច tick ឡើយនេះមិនថាបើសិន user ហ្នឹងគាត់ពេលដែលគាត់ login ជាមួយនឹង password ដែលយើងឲ្យទៅគឺវា require ឲ្យវា change password ថ្មីឡើយនេះណាបើសិនជាអត់ចង់ទេអ្នកនរគ្នាដកវាចេញទៅបើតែជា default អ្នកនរគ្នា tick ហ្នឹងទៅព្រោះដោយសារអីពេលដែលយើងដាក់ password default ឲ្យគាត់អញ្ចឹងពេលដែលគាត់ login គាត់ចូលទៅកែ password change password ខ្លួនឯងអញ្ចឹងណាឡើយនេះអូខេអញ្ចឹងឡើយនេះ user cannot change password យើងជាធម្មតា user គាត់អាច change password ដល់ខ្លួនឯងអូខេ password never expire យើងអត់ tick ទេអញ្ចឹងយើងមាន policy របស់យើង password អាច expire រយៈពេលប្រហែល3ខែអញ្ចឹងអាស្រ័យលើ policy របស់ក្រុមហ៊ុនទាំងអស់គ្នាអញ្ចឹងទៅ user disable account disable មិនថា account ហ្នឹងគឺ disable ឡើងប្រើអញ្ចឹងយើងអត់ tick វាទេត្រួសត្រាតែគាត់ឈប់តែយើង tick វាអាស្រ័យលើស្ថាប័នទាំងអស់គ្នាpolicy របស់ស្ថាប័នទាំងអស់គ្នាបើមិនជាករណីបុគ្គលិកគាត់ឈប់យើង disable account ហ្នឹង user ហ្នឹងឬមួយក៏ delete វាអូខេអញ្ចឹងខ្ញុំដកវាចេញអូខេអញ្ចឹងខ្ញុំដាក់ password អូខេ next អូខេ yes អូខេអញ្ចឹងយើងបង្កើតបាន user មួយយើងបង្កើតបាន group មួយអូខេអញ្ចឹងយើងត្រូវការ assign user ហ្នឹងមកកាន់ group នេះបើមិនជាករណីយើងបង្កើតនៅក្នុង OU នឹងហើយយើង assign វាជា member របស់ group accounting នេះទេអញ្ចឹង user ហ្នឹងមិនមែនជា group របស់ accounting ទេយើងត្រូវតែ assign វាអ្នកនរគ្នាអាច right click លើ user A1 នេះហើយយកពាក្យថា add to group ណា add to group បន្តមកយើងដាក់ group របស់យើងមក group account voice shortcut ចឹងមកអូខេអញ្ចឹងវាចូលមកអូខេអញ្ចឹងអ្នកនរគ្នាបាន add user ហ្នឹងជា group របស់ accounting ហើយតោះទៅដាក់ click លើវាខ្ញុំយកពាក្យថា member អញ្ចឹងអ្នកនរគ្នាឃើញ member មានមួយឃើញទេ A1 នេះអូខេ